ចាសសូមគោរពនឹងជម្រាបសួរប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ កម្មវិធីប្រឡងចម្រៀងលំដាប់កំពូលល្បីទូទាំងពិភពលោក បានលើកឡើងយកបទបុណ្យភូមិដែលជាសំនៀងដើមរបស់ក្រុមតន្ត្រីក្មេងខ្មែរមកធ្វើការប្រកួតប្រជែងក្នុងនោះផងដែរបេក្ខជនម្នាក់នេះនៅតែបង្ហាញសមត្ថភាពលេចធ្លោនិងទទួលបានការកោតសរសើរខ្លាំងពីគណៈកម្មការទាំងបួននិងជាប់ក្នុងសប្តាហ៍នេះដើម្បីឈានទៅប្រកួតសប្តាហ៍ក្រោយបន្តទៀតជាប្រិមត្តដឹងហើយថាបេក្ខជនគង់ចម្រើនគឺជាចាបេក្ខជនម្នាក់ដែល មានសមត្ថភាពច្រៀងចាស់ទាំងការកាយវិការការស្រែកច្រៀងនិងទឹកដមសម្លេងនោះគឺធ្វើឲ្យគណៈកម្មការទាំងបួនរូបសរសើរមិនដាច់ពីមាត់គ្រប់វគ្គតែម្ដងសូម្បីតែអ្នកគ្រប់គ្រងចាស់ក៏នៅតែបោះឆ្នោតយ៉ាងច្រើនសន្ធឹកសន្ធាប់ដល់រុកលោកផងដែរសង្ឃឹមថាលោកនឹងជោគជ័យនៅវគ្គបន្តបន្តទៀតផងដែរព្រោះឃើញថាលោកពីមួយសប្តាហ៍ទៅមួយសប្តាហ៍កាន់តែមានសមត្ថភាពបន្ថែមទៀតផងដែរ ចាសតើតើទៅនឹងព័ត៌មាននេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Daily News របស់អ្នកខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្រៅៗខ្លះៗហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់អ្នកខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតនៅពេលពេញសម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាសសូមអរគុណសូមជម្រាបលាចាស